Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ទីមេត្រីទាំងឡាយនៅក្នុងកិច្ចពិធីចងដៃប្រសិទ្ធិពរជ័យដល់កូនប្រុសស្រីដែលជាស្វាមីភរិយាថ្មីនៅក្នុងមង្គលការនេះ ពិធីចងដៃបុរាណលោកច្រើនបង្គាប់ឲ្យអ្នកភ្លេងលេងបទបាយខុនដូចឯ ខ្សែអំបោះដែលអ្នកទាំងឡាយគេយកមកចងគួចលើកដៃកូនប្រុសស្រីនាពេលនេះគឺជាសក្ខីភាពនៃសម្លេងពរជ័យផងនិងជារូបភាពលក្ខណៈសម្រាប់ពិចារណាប្រាប់ថាការរស់នៅរបស់អ្នកមិនដូចពីមុនមកទៀតទេសុភាសិតមួយឃ្លាលោកបានពោលថាអាពាហ៍ពិពាហ៍គឺជាការផ្លាស់ប្តូរឆាកជីវិតគឺពីជីវិតដែលមិនទាន់មានគូស្រករមកជាជីវិតដែលមានគូស្រករ កាលណាបើមានគូស្រករហើយគឺមានចំណងនេះចំណងនេះហើយគឺជាសក្ខីភាពអង្រួនស្មារតីអ្នកគ្រប់ពេលដូច្នេះអ្នកត្រូវរក្សាចំណងនេះឲ្យគង់វង្សថិតថេរអស់កាលជាអង្វែងតទៅព្រោះថាជាចំណងនៃសេចក្តីសុខដែលបានទទួលស្គាល់ដោយញាតិមិត្តទាំងឡាយរបស់យើងហើយគឺជាចំណងពរជ័យសព្វសាធុការសិរីមង្គលវិបុលសុខមហាប្រសើរដល់អ្នកទាំងពីរ នឹងគឺជាចំណងសម្ព័ន្ធមេត្រីភាពដ៏យូរអង្វែងលើស្ពានសុភមង្គលរបស់អ្នកឲ្យបានជាគូគ្រងរាប់រយឆ្នាំឥតមានលំអៀង
lên lên ở trong đáy còn là trong đáy xây nâng bóng lên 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 ở trong đáy trong đáy xây nâng bóng nhiệt thật cha chất tồn tồn ơn có ai chơi nhiệt thật cha chất tồn tồn ơn có ai chơi ôn mà ôi ôn ao nâng bóng ban sóc ao dễ đây ôi ôn ao nâng bóng ban sóc ao dễ đây chia pro quân đây ni say ao mốc bề chia pro quân đây ni say ở mốc bề ở nà bóng sáng rung thớp ở nông chất nơi ở nất xô lạnh ở lên tê bóng sáng rung thớp ở nông chất nơi nất sờ lạnh ông bà lên té bồn bong sang phí bộc bề bàn chụp rút sai đôi prát na bồn bong sang phí bộc bề bàn chụp rút sai đôi prát na Thank you.
Thank you.